សាឡាវធោភ្នំពេញបានសម្រេចលើកសវនាការលើកទី7របស់លោកកឹមសុខាក្រមហេតុផលដាច់ចរន្តអគ្គិសនីនេះបើតាមសហមេធាវីការពារក្តីលោកកឹមសុខាសវនាការដែលក្រុងធ្វើឡើងនៅព្រឹកថ្ងៃប្រហ័ននេះត្រូវបានចូលរួមតាមដានដោយមន្ត្រីសិទ្ធិមនុស្សនិងបណ្ដាអង្គទូតបរទេសមួយចំនួនផងដែរលោកអាងឧត្តមសហមេធាវីការពារក្តីលោកកឹមសុខាប្រាប់ក្រុមអ្នកសារព័ត៌មានក្រៅសវនាការត្រូវបានរំសាយថានៅពេលដែលសវនាការចាប់ផ្ដើមនៅនីតិដំបូងសហមេធាវីការពារក្តីបានលើកឡើងបាន3ទៅ4សំណួរហើយបំរុងនឹងបន្តទៅសំណួរផ្សេងទៀតស្រាប់តែមានការដាច់ចរន្តអគ្គិសនីនៅក្នុងសាលសវនាការក្រុមប្រឹក្សាជំនុំជម្រះក៏ប្រកាសលើកពេលដែលសារតែដាច់ចរន្តអគ្គិសនីនៅក្នុងសាលសវនាការហើយសវនាការរបស់អតីតមេបកប្រឆាំងនឹងត្រូវលើកទៅធ្វើនៅថ្ងៃទី9ខែឧសភាជំនួសវិញថ្ងៃនេះយើងបានធ្វើសវនាការឲ្យធំដុំទេដោយសារដាច់ភ្លើងម៉ោង9កន្លង20នាទីបន្ទាប់ពីរងចាំហែលកន្លះម៉ោងលោកតុលាការសម្រេចថាលើកពេលសវនាការទៅធ្វើថ្ងៃទី9ខែឧសភាខែក្រោយទៅវិញហើយមុននឹងដាច់ភ្លើងហ្នឹងយើងបានធ្វើសវនាការខ្លីមួយដែរគឺដល់វេនយើងខ្ញុំជាមេធាវីហ្នឹងសួរសំណួរអេដាមកឹមសខាបន្តពីភាកមុនតកតងរឿងអង្គហេតុចោតប្រកាសនានាសវនាការរបស់លោកកឹមសុខាដែលបានបន្តដំណើរការជារៀងរាល់2សប្តាហ៍ម្ដងជារឿយៗប្រើពេលយ៉ាងតិចជាង3ម៉ោងប៉ុន្តែនៅព្រឹកថ្ងៃប្រហ័ននេះសវនាការបានប្រព្រឹត្តទៅមិនដល់30នាទីផងទោះជាយ៉ាងណាសហមេធាវីការពារក្តីលោកកឹមសុខាមួយរូបទៀតគឺអ្នកស្រីមេងសុភារីបញ្ជាក់ថានៅក្នុងសវនាការកាលពីព្រឹកថ្ងៃប្រហ័ននេះក្រុមមេធាវីការពារក្តីបានបន្តសួរសំណួរលោកកឹមសុខាពាក់ព័ន្ធនឹងអង្គហេតុមួយចំនួនអំពីអំពើក្បត់ជាតិនិងគម្រោងនៃការខុបខិតជាមួយបរទេសដើម្បីមកផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាអ្នកស្រីបានបន្ថែមថាមេធាវីការពារក្តីបានសាកសួរលោកកឹមសុខាអំពីទំនាក់ទំនងជាមួយអង្គការបរទេសមួយចំនួនដូចជា NDI និង IOI ថាតើគណៈបក្សសង្គ្រោះជាតិដែលធ្លាប់ទទួលបានជំនួយហិរញ្ញវត្ថុឬយ៉ាងណាពីអង្គការអន្តរជាតិទាំងពីរនេះសំណួរដែលយើងសួរគឺតាក់ទងទៅនឹងរឿងថាតើគាត់បានមានគំនិតខុបខិតរៀបចំផែនការសម្ងាត់ជាមួយបរទេសណាដើម្បីប្រឆាំងរាជាណាចក្រកម្ពុជាដែរទេតើតើបរទេសដែលគាត់ធ្លាប់ទំនាក់ទំនងកន្លងមកដូចជាអង្គការ NDI, IOI, USAID តើអង្គការទាំងអស់ហ្នឹងគាត់ដែលគាត់ធ្លាប់បានទំនាក់ទំនងតើក្នុងគោលបំណងដើម្បីប្រឆាំងប្រជាជាតិកម្ពុជាឬមួយក៏ដើម្បីផលប្រយោជន៍ប្រទេសកម្ពុជា VOA មិនទាន់អាចសុំការអធិប្បាយពីអ្នកនាំពាក្យសាឡាវធោភ្នំពេញលោកខុនលៀងម៉េងបាននៅឡើយទេពាក់ព័ន្ធនឹងការដាច់ចរន្តអគ្គិសនីនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសម្បត្តិយល់ឃើញថាជាករណីនៃការសិក្សាថ្មីមួយសម្រាប់តុលាការនិងក្រសួងយុតិធម៌ដើម្បីយកទៅពិនិត្យមើលនិងស្វែងរកដំណោះស្រាយមិនឲ្យបញ្ហានេះកើតមានតទៅទៀតដើម្បីការពារសិទ្ធិរបស់អ្នកពាក់ព័ន្ធផ្សេងផ្សេងនៅក្នុងសំណុំរឿងលោកកឹមសុខាកាលណាបើសិនជាមានការដាច់ភ្លើងហើយមិនអាចមានភ្លើងភ្ជាប់បានហើយមានការលើកពេលអានឹងក៏វាប៉ះពាល់ដែរសម្រាប់សិទ្ធិឬក៏ការធ្វើដំណើរបើសិនជាសាក់សីឬក៏ជនត្រូវចោទដែលបញ្ជូនពីពន្ធនាគារមកដើម្បីសវនាការអីហើយលើកពេលត្រូវបញ្ជូនត្រឡប់ទៅវិញត្រឡប់ទៅត្រឡប់មកអីសាក់សីត្រូវចូលភ្លឺអីលើកពេលក៏ត្រូវចំណាយពេលផ្សេងទៀតអានឹងវាសិតទៅរឿងប៉ះពាល់ហើយមួយទៀតក៏វាជាការប៉ះពាល់ដល់អារម្មណ៍សម្រាប់មន្ត្រីចៅក្រមព្រះញ្ញាគាត់ធ្វើការនៅក្នុងនឹងដែរព្រោះទៅពេលដាច់ភ្លើងវាអាចនឹងពាក់ព័ន្ធនឹងបរិស្ថានពាក់ព័ន្ធនឹងភាពស្អុះស្អាប់អីជាដើមណា
យ៉ាងណាមិញកាលពីថ្ងៃទី7ខែមេសានេះអគ្គិសនីកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានមួយដែលបានបញ្ជាក់ថាប្រទេសកម្ពុជាក្នុងរដូវប្រាំងឆ្នាំ2024នេះស្ថិតនៅក្នុងបាតុភូតអែលនីណូដែលចាប់ពីដើមខែមេសាសីតុណ្ហភាពកើនកម្ដៅខ្លាំងបណ្ដាលឲ្យការប្រើប្រាស់អគ្គិសនីចេញពីប្រព័ន្ធគប់គង់របស់អគ្គិសនីកម្ពុជាកើនឡើងប្រមាណជា 30% បើប្រៀបធៀបជាមួយឆ្នាំមុនអគ្គិសនីកម្ពុជាក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋប្រើប្រាស់អគ្គិសនីសន្សំសំចៃដើម្បីកាត់បន្ថយការចំណាយខ្ពស់ក្នុងអំឡុងពេលមានការខ្វះខាតប្រភពអគ្គិសនីអតីតប្រធានអតីតគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវបានតុលាការរាជធានីភ្នំពេញកាត់ទោសពីបទសន្តិភាពជាមួយបរទេសឬឃុបឃិតត្រូវរើគ្នាជាមួយបរទេសដែលស្មើនឹងអំពើក្បត់ជាតិកាលពីឆ្នាំ2023ហើយតាមការផ្ដន់ទានទោសនោះលោកត្រូវបានដាក់ឲ្យស្ថិតក្រោមការឃុំខ្លួននៅក្នុងផ្ទះរយៈពេល27ឆ្នាំស្របពេលការជំនុំជម្រះបណ្ដឹងសាទុកសំណុំរឿងក្បត់ជាតិលោកកឹមសុខាបានបន្តទៅសាលាឧទ្ធរភ្នំពេញអតីតតំណាងរាជគណៈបក្សសង្គ្រោះជាតិខ្លះដូចជាលោកគង់សភាកូនប្រុសលោកគង់គួមនិងលោកជាពោបានចេញលិខិតសុំការអភ័យទោសពីអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនដែលបច្ចុប្បន្នជាប្រធានប្រសិទ្ធិចំពោះសកម្មភាពកន្លងមកដែលនាំដល់ការកសាងសំណុំរឿងទៅតុលាការឈានដល់ការចោទប្រកាន់និងការដកសិទ្ធិនយោបាយរីឯការប្រជាធិបតេយ្យភ្នំពេញខ្ញុំសំច័ន្ទសំណាង VOA